អរុនសួស្តីលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះ ម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនា លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានអះអាងថាបកប្រឆាំងមិនបានត្រៀមធ្វើអំពើហិង្សានៅមុនឬក្រោយការបោះឆ្នោតឡើយអង្គការ Global Witness ថ្កោលទោសរដ្ឋាភិបាលខ្មែរដែលបានវាយប្រហារលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក្រសួងដែនដីសន្យាដោះស្រាយបញ្ចប់វិវាទដីធ្លីដ៏រ៉ាំរ៉ៃជាង 10 ឆ្នាំនៅខេត្តកោះកុងលោកថាក់ស៊ីនចេញមុខបរិហាររបបសក្តិការអំណាចអង្គការសហប្រជាជាតិចេញរបាយការណ៍បរិហារសិទ្ធិមនុស្សនៅវេណេស៊ុយអេឡា លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាបរិបទខ្លួនគ្មានគម្រោងធ្វើអំពើហិង្សាឡើយបើទោះបីជានៅមុនឬក្រោយការបោះឆ្នោតក្តីបើតាមលោកកឹមសុខាគណៈបកសង្គ្រោះជាតិត្រូវបានគេមួលបង្កាច់និងលៀបពណ៌ថាបានបង្កអំពើហិង្សាយ៉ារស័ព្ទជូនព័ត៌មានគណៈបកសង្គ្រោះជាតិបានកោះប្រជុំថ្នាក់ដឹកនាំគណៈបកខ្លួនទូទាំងរាជធានីខេត្តកាលពីព្រឹកមិញនៅទីស្នាក់ការគណៈបកនៅចក្រងរែក្រុងភ្នំពេញ ការប្រជុំនេះធ្វើឡើងនៅពេលដែលគណៈបកប្រឆាំងត្រូវបានក្រសួមហត្ថលេខាធ្វើអង្កេតទៅលើប្រភពថវិកាការប្រជុំនេះផងដែរក៏ចំពេលរដ្ឋាភិបាលកម្ពុជាបានប្រកាសបិទស្ថានីយវិទ្យុមួយចំនួននិងអង្គការ NDI តាមរយៈសេចក្តីប្រកាសព័ត៌មានរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី30សីហានេះលោកកឹមសុខាមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិមិនបានគិតមិនបានត្រៀមនិងមិនបានធ្វើសកម្មភាពណាមួយដែលជាអំពើហិង្សានៅមុនឬក្រោយបោះឆ្នោតដោយការមូលបង្កាច់នោះឡើយលោកកឹមសុខាក៏បានបញ្ជាក់ផងដែរថា ស្ថានភាពបច្ចុប្បន្នរបស់កម្ពុជាកំពុងធ្វើឲ្យមជ្ឈដ្ឋានជាតិនិងអន្តរជាតិយល់ឃើញថានឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការសេរីភាពធៀបត្រឹមត្រូវនិងយុត្តិធម៌ក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខក្រៅពីនេះ លោកក៏បានស្នើឲ្យថ្នាក់ដឹកនាំគណៈបកនេះរក្សាសកម្មភាពរបស់ខ្លួនតាមគោលការណ៍គណៈបកដែលបានកំណត់ដើម្បីឈានទៅដល់ការបោះឆ្នោតនៅឆ្នាំក្រោយសូមបញ្ជាក់ថាការជួបប្រជុំរបស់លោកកឹមសុខាជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅពេលនេះធ្វើឡើងនៅពេលដែលរដ្ឋាភិបាលកម្ពុជាបានប្រកាសរឹតបន្តឹងអង្គការក្រៅរដ្ឋាភិបាលនិងមានការបិទប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលធ្វើការពាក់ព័ន្ធជាមួយគណៈបកប្រឆាំង ថ្មីៗនេះរដ្ឋាភិបាលកម្ពុជាបានសម្រេចបញ្ឈប់សកម្មភាពរបស់វិទ្យាស្ថានប្រជាធិបតេយ្យ NDI និងបិទស្ថានីយវិទ្យុដែលលក់ម៉ោងផ្សាយឲ្យវិទ្យុអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុសំឡេងប្រជាធិបតេយ្យចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាត្រូវបានអ្នកវិភាគមួយចំនួនចាត់ទុកថាគឺជាចំណាត់ការដើម្បីបោះសម្អាតឧបសគ្គរារាំងផ្លូវរបស់គណៈបកប្រជាជនកម្ពុជាឆ្ពោះទៅរកជ័យជំនះនៅក្នុងការបោះឆ្នោតឆ្នាំក្រោយ អង្គការ Global Witness នៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី23ខែសីហាបានទទូចឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការបង្ក្រាបរបស់ខ្លួនទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រមសិទ្ធិមនុស្សសេចក្តីថ្លែងការណ៍របស់អង្គការ Global Witness យ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលខ្មែរសម្រេចបិទវិទ្យុជាង10ស្ថាប័នព្រមមានបិទកាសែត Cambodia Daily និងបណ្ដាញអង្គការ NDI ចេញពីកម្ពុជាមន្ត្រីយុទ្ធនាការរបស់អង្គការ Global Witness លោកស្រី Emma Brunet បានថ្លែងថាចំណាត់ការចុងក្រោយរបស់រដ្ឋបាលកម្ពុជាយ៉ាងដូចនេះមានគោលដៅយ៉ាងច្បាស់គឺបំបាត់មាត់អ្នកដែលហ៊ានរិះគន់របបដឹកនាំរបស់លោកហ៊ុនសែនមន្ត្រីនៃអង្គការដដែលបានអំពាវនាវដល់ម្ចាស់រដ្ឋាភិបាលដល់រដ្ឋាភិបាលម្ចាស់ជំនួយនិងបណ្ដាប្រទេសដែលធ្វើជំនួនជាមួយកម្ពុជាឲ្យប្រើទីពលរបស់ពួកគេដើម្បីបញ្ឈប់សកម្មភាពគំរាមកំហែងរបស់រដ្ឋាភិបាលលោកហ៊ុនសែនយ៉ាងដូចនេះកុំឲ្យមានតទៅទៀត ដោយឡែកអ្នកនាំពាក្យក្រសួងហត្ថលេខាបានអះអាងប្រាប់វិទ្យុបរិញ្ញត្តិថាក្រសួងហត្ថលេខានឹងបើកការស៊ើបអង្កេតទៅលើគណៈបកសង្គ្រោះជាតិតកតងទៅនឹងប្រភពថវិការបស់គណៈបកប្រឆាំងមកពីក្រៅប្រទេសបន្ថែមពីលើនេះក្រសួងក៏នឹងស៊ើបអង្កេតផងដែរពីទំនាក់ទំនងរបស់គណៈបកប្រឆាំងពីបទប៉ុនប៉ងធ្វើបដិវត្តន៍ពណ៌វ៉ាសំណប់លំអិតព័ត៌មាននេះ
การประกาศปีการศึกอังเกตเลือกประพบทวิการบอกคณะปัสสังกรูจิตบานเพลล้างบรรทบปีซาลปอดมิ้นขนมสโลกชมูเฟรนิวบานจบสายจีบรรทบปีจำเนตตำนอร์บอกกรมครูสาลูกกำศขาปรดเทียนกระดาปัสสังกรูจิตจมูนังจุดบอร์เต้ได้ซาลปอดมิ้นขนมสโลกนี้บานอ่างท้าคือจีจารกรรมบอร์เต้บังกอบในขนมคณะปัสสังกรูจิตดำใบพัดดูรุมลุ่มรอดทาปีบาสลับจับประบอกลูกในยุโรปมันเต้หุ่นแซนโลกิวสุเพะในนองเปียกระสุมหาปฏิบัติอ่างท้าอัญญาโทกัมพูจีมันอายประเงยกันเต้าจมปูปอดมิ้นใบ
ការរបស់គណៈបក្សសង្គ្រោះជាតិថាតើគណៈបកនេះបានទទួលថាវិការមកពីណាខ្លះដើម្បីដំណើរការគណៈបកតើពួកគេមានទទួលថាវិការពីជនបរទេសពីអង្គការក្រៅរដ្ឋាភិបាលបរទេសឬពីរដ្ឋាភិបាលបរទេសណាមួយឬទីហើយប្រសិនបើការស៊ើបអង្កេតរកឃើញថាគណៈបក្សសង្គ្រោះជាតិមានកំហុសមែននោះគណៈបក្សប្រឆាំងដ៏ធំមួយនេះនឹងត្រូវប្រឈមមុខនឹងការរំលាយចោលតែម្ដងនេះបើតាមការបញ្ជាក់ពីលោកខៀវសុភ័ក្រដោយយោងទៅលើច្បាប់ស្ដីពីគណៈបកនយោបាយដែលត
នៅបានចាត់ទុកថានេះគឺជាការលៀបពណ៌មកលើគណៈបកប្រឆាំងក្នុងចេតនានយោបាយគណៈបកប្រឆាំងបានអនុវត្តត្រឹមត្រូវតាមច្បាប់និងដោយសន្តិវិធីបើតាមការបញ្ជាក់ពីលោកយឹមសវណ្ណប្រភពថាវិការរបស់គណៈបកសង្គ្រោះជាតិគឺភាគច្រើនបានមកពីសមាជិកនិងអ្នកគ្រប់គ្រងទាំងក្នុងស្រុកនិងប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសតែប៉ុណ្ណោះលោកបានបដិសេធថាគណៈបកសង្គ្រោះជាតិមិនមានជាប់ពាក់ព័ន្ធនឹងជំនួយពីបរទេសនោះទេ គូជនជួនថាការប្រកាសពីការស៊ើបអង្កេតទៅលើលំហូរថាវិការរបស់គណៈបកសង្គ្រោះជាតិនេះគឺស្របពេលដែលក្រសួងមហាផ្ទៃដដែលនេះក៏បានប្រកាសពីការស៊ើបអង្កេតទៅលើបណ្ដាញរបស់គណៈបកសង្គ្រោះជាតិពីបទប៉ុនប៉ងធ្វើបដិវត្តពណ៌ហើយជាអ្វីដែលអ្នកវិភាគមួយរូបបានចាត់ទុកថាគឺជាចំណាត់ការរបស់អាជ្ញាធរដើម្បីបោះសម្អាតឧបសគ្គរាំងផ្លូវរបស់គណៈបកប្រជាជនកម្ពុជាឆ្ពោះទៅរកជាជំនះនៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំក្រោ
ឲ្យដឹងថាដំណើរការកំណែសញ្ញាបត្រការបេក្ខជននៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបបានបិទបញ្ចប់ទាំងស្រុងហើយនៅល្ងាចថ្ងៃពុធម្សិលមិញគូក៏សម្គាល់ថាការធ្វើកំណែសញ្ញាបត្ររបស់បេក្ខជនប្រឡងបាក់ឌុបនេះធ្វើឡើងក្រោមការទទួលខុសត្រូវរបស់ប្រធានអនុប្រធានមណ្ឌលកំណែនិងគណៈកម្មការកំណែក៏មានផងដែរការចូលរួមសង្កេតការជាប្រចាំអំពីសំណាក់មន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយក្រោយដំណើរការកំណែសញ្ញាបត្រការប្រឡងបិទបញ្ចប់ដំណាក់កាលបន្ទាប់ឈានដល់ដំណើរការស្រង់បូកពិន្ទុដោយកុំព្យូទ័រដែលនឹងត្រូវចាប់ផ្ដើមនៅថ្ងៃប្រហ័សនេះតទៅនៅឯវិទ្យាល័យព្រះស៊ីសុវត្ថិដោយឡែកក្រសួងដែនដីនគររូបនីយកម្មនិងសំណង់នៅថ្ងៃពុធម្សិលមិញនេះបានយល់ព្រមឲ្យមន្ត្រីសុរិយោដីរបស់ខ្លួនបញ្ចប់វិវាទដីធ្លីដល់រ៉ាំរ៉ៃនៅស្រុកស្រាអំបិលខេត្តកោះកុងហើយការបញ្ជាក់យ៉ាងដូចនេះបានធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនស្ករអំពៅជាង100គ្រួសារនាំគ្នាទៅកាន់ក្រសួងដែនដីនិងសុំកិច្ចអន្តរាគមន៍ពីក្រសួងសម័យមួយនេះដើម្បីពួកគេទទួលបានដីស្នាក់នៅនិងធ្វើចំការដោយប្រក្រតីឡើងវិញញឹមសផលជូនព័ត៌មានខ្ញុំចង់ទៅស្រុកយើងវិញដែរគេភ្ជុំឡានព្រោះខ្ញុំអត់ត្រូវបាននៅផ្ទះគេកាត់គូភ្ជុំបន្ទានឡានព្រោះខ្ញុំបានយកអំទាដីបាទអត់អត់ត្រូវពួកគេទៀតពីដាក់បិណ្ឌអីហើយបានពួកខ្ញុំនៅតែខ້ອຍចាំអត់ឆ្លើយថាខែណាថ្ងៃណាឲ្យជួយដោះឆ្លើយចាំខ្ញុំមកបានចាំដោយមិនរងចាំយូរប្រជាពលរដ្ឋចំនួន146គ្រួសារដែលមានទំនាស់ដីធ្លីមកពីខេត្តកោះកុងបាននាំគ្នាទៅកាន់ក្រសួងដែនដីដើម្បីស្នើសុំឲ្យក្រសួងជួយដោះស្រាយបញ្ហាដីធ្លីដែលក្រុមហ៊ុនរំលោភយកហើយបានក្លាយជាចំនួនរ៉ាំរ៉ៃជាភពសំណាងប្រជាពលរដ្ឋទាំងនេះត្រូវបានទទួលដោយរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ាអ្នកស្រីយីគុនធាតំណាងប្រជាពលរដ្ឋមកពីស្រុកស្រែអំបិលខេត្តកោះកុងថ្លែងថាជំនួបជាមួយលោកជាសុផារ៉ាបាននាំមកនៅក្តីសង្ឃឹមច្រើនដោយលោករដ្ឋមន្ត្រីបានចេញលិខិតមួយទៅអាជ្ញាធរមានសមត្ថកិច្ចមូលដ្ឋានធ្វើការដោះស្រាយចាប់ពីថ្ងៃទី4ខែកញ្ញាដល់ថ្ងៃទី30ខែតុលាឆ្នាំ2017ខាងមុខនៅក្នុងអំឡុងពេលនោះអាជ្ញាធរនឹងធ្វើការស្រង់ស្ថិតិអត្តសញ្ញាណប្រជាពលរដ្ឋដែលបានតវ៉ាទាំងអស់ឲ្យបានច្បាស់លាស់ជាវិញប្រជាជនមួយចំនួនទទួលបានដំណោះស្រាយម្ដងហើយបន្លំឲ្យអាជ្ញាធរដោះស្រាយឲ្យពួកគេម្ដងទៀតនេះបើតាមអ្នកស្រីយីគុនធាទោះយ៉ាងណាអ្នកនាំពាក្យក្រសួងដែនដីមិនមានការពន្យល់បន្ថែមអ្វីផ្សេងទៀតឡើយ
ប្រជាពលរដ្ឋស្រុកស្រែអំបិលខេត្តកោះកុងទាំងនេះបាននាំគ្នាឡើងមកភ្នំពេញអរិយៈពេលកន្លះខែហើយដោយស្នាក់នៅតាមវត្តការសម្រេចចិត្តឡើងមកភ្នំពេញលើកនេះក៏ដោយសារតែដីចំការវិលជុំនិងលំនៅឋានរបស់ពួកគាត់ត្រូវបានក្រុមហ៊ុនលីយ៉ុងផាត់រំលោភយកដើម្បីធ្វើជាចំការអំបិលកាលពីឆ្នាំ2006ក៏ប៉ុន្តែតំណាងក្រុមហ៊ុនលីយ៉ុងផាត់បានបដិសេធជាញឹកញយថាក្រុមហ៊ុនមិនមានការតាក់ទងនឹងទំនាស់ដីធ្លីនេះទៀតទេនៅ
ទូចពេញពេញមាត់នៅថ្ងៃនេះដែរថាដើមហេតុមកពីក្រុមហ៊ុនលីយ៉ុងផាត់មុននឹងមានការផ្ទេការទទួលខុសត្រូវទៅកាន់ក្រុមហ៊ុនណាមួយផ្សេងទៀតដូច្នេះតំណាងក្រុមហ៊ុនគួរតែមានកិច្ចសហការជាមួយស្មារតកិច្ចនិងប្រជាជនដើម្បីបញ្ចប់វិវាទដីធ្លីដែលមានអាយុកាល11ឆ្នាំនេះឲ្យជ្រះស្រឡះ ចាប់តាំងពីឆ្នាំ2000រហូតមកដល់ឆ្នាំ2018នេះក្រសួងដែនដីបានផ្ដល់វិញ្ញាបនបត្រសិក្សាគម្រោងប្លង់ឲ្យក្រុមហ៊ុនសាងសង់មានរហូតដល់ទៅ4463គម្រោងដែលបានចុះបញ្ជីនៅឯក្រសួងនេះគឺជាការអះអាងរបស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នៅក្នុងសន្និសីទមួយកាលពីម្សិលមិញក្រៅពីនេះក្រសួងរៀបចំដែនដីក៏បានសង្កត់ធ្ងន់ផងដែរអំពីការដាក់បញ្ជាទៅឲ្យមន្ត្រីជំនាញទាំងអស់របស់ក្រសួង ត្រូវលុបបំបាត់អាកប្បកិរិយាមិនល្អដាក់ក្រុមហ៊ុនឬអ្នកវិនិយោគផ្សេងៗដែលធ្វើការងារនៅកម្ពុជា គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបនៅថ្ងៃទី30សីហាម្សិលមិញនេះបានដាក់សម្ពោធមជ្ឈមណ្ឌលផ្ដល់ព័ត៌មានស្ដីពីការចុះឈ្មោះបោះឆ្នោតនៅក្នុងផ្សារទំនើបអ៊ីអនក្រុងភ្នំពេញបើតាមមន្ត្រីអ្នកនាំពាក្យកោចបប្រជាប្រទូទៅដែលអញ្ជើញទៅផ្សារទំនើបអ៊ីអនអាចសាកសួរព័ត៌មានអំពីការចុះឈ្មោះបោះឆ្នោតនៅមជ្ឈមណ្ឌលនេះបានបន្ថែមពីលើនេះកោចបក៏មានគម្រោងបង្កើតមជ្ឈមណ្ឌលផ្ដល់ព័ត៌មានដូ
បានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាមជ្ឈមណ្ឌលដំបូងគេនៅក្នុងផ្សារទំនើបមួយនេះបានបង្កើតឡើងសម្រាប់ផ្ដល់ព័ត៌មានអំពីការចុះឈ្មោះបោះឆ្នោតជូនប្រជាពលរដ្ឋទូទៅដែលបានទៅទិញសម្ភារៈទៅកំសាន្តនិងអាជីវកម្មនានានៅក្នុងផ្សារទំនើបនោះលោកបន្តថានៅតាមបណ្ដាសកលវិទ្យាល័យនានាក៏គយចូលបងក្រុមនឹងបង្កើតមជ្ឈមណ្ឌលផ្ដល់ព័ត៌មានអំពីការចុះឈ្មោះបោះឆ្នោតដល់និស្សិតផងដែរបើតាមមន្ត
ទីក្រុងភ្នំពេញមានចំនួន126ទូទាំងប្រទេសរួចរាល់ហើយលោកបន្តថារីឯមន្ត្រីក៏ជួបជាង3000នាក់បម្រើការនៅក្នុងការិយាល័យទាំងនោះក៏ត្រូវបានបណ្ដុះបណ្ដាលចប់សពគ្រប់ហើយដែរដើម្បីត្រៀមចាប់ផ្ដើមចុះឈ្មោះបោះឆ្នោតនៅថ្ងៃទី1ខែកញ្ញាខាងមុខនេះ លោកថាការិយាល័យទាំងនោះនឹងបើកដំណើរការចុះឈ្មោះជារៀងរាល់ថ្ងៃចាប់ពីថ្ងៃទី1កញ្ញាដល់ថ្ងៃទី9វិច្ឆិកាឆ្នាំ2017បើតាមលោកហុងពុធាក្នុងរយៈពេល10ថ្ងៃមន្ត្រីកោជបត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកមួយថ្ងៃ លោកហុងពុធាបន្ថែមថាដើម្បីអាចចុះឈ្មោះបោះឆ្នោតបានប្រជាពលរដ្ឋត្រូវមានអាយុចាប់ពី15ឆ្នាំឡើងទៅនិងជាអ្នកដែលមិនបានបោះឆ្នោតឃុំសង្កាត់កាលពីឆ្នាំ2016លោកបញ្ជាក់ថាប្រជាពលរដ្ឋទាំងនោះត្រូវយកអត្តសញ្ញាណប័ណ្ណឬឯកសារបញ្ជាក់ពីសញ្ជាតិទៅជាមួយដើម្បីស្នើសុំចុះឈ្មោះបោះឆ្នោត លោកថាអ្នកដែលមានឈ្មោះបោះឆ្នោតហើយក្តីក៏អាចទៅពិនិត្យឈ្មោះឬសុំកែឈ្មោះឡើងវិញបានដែរនៅក្នុងការិយាល័យចុះឈ្មោះបោះឆ្នោតទាំងនោះសូមបញ្ជាក់ថានៅក្នុងកិច្ចប្រជុំធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017ក៏ជបបានប៉ាន់ប្រមាណថាមានប្រជាពលរដ្ឋខ្មែរចំនួនជាង1លានបួនសែននាក់ដែលត្រូវចុះឈ្មោះបោះឆ្នោតថ្មីក្នុងចំណោមពលរដ្ឋខ្មែរ15លាន8សែននាក់មានអ្នកគ្រប់អ
រីឯការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6វិញនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខ មហោស្រពភាពយន្តអាស៊ានឆ្នាំ2017ដែលមានប្រទេសហ្វីលីពីនជាប្រធាននិងចាប់ផ្ដើមចាក់បញ្ចាំងភាពយន្តតាមកញ្ចក់ទូរទស្សន៍ជាតិនិងទូរទស្សន៍កងយុទ្ធពលខេមរៈភូមិន្ទប៉ុស្តិ៍លេខ5ចាប់ពីថ្ងៃទី8ដល់ថ្ងៃទី15ខែកញ្ញាខាងមុខនេះមហោស្រពនេះរៀបចំដោយស្ថានទូតនៃបណ្ដាប្រទេសជាសមាជិកអាស៊ានប្រចាំកម្ពុជាសហការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាលោក
ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋហ្វីលីពីនប្រចាំកម្ពុជានិងជាតំណាងប្រធានមហាស្រ្តអាស៊ានបានលើកឡើងថាមហាស្រ្តហ្វីលីពីនអាស៊ាននេះគឺជាឱកាសសម្រាប់ប្រជាជនកម្ពុជាបានយល់បានស្គាល់ពីជីវិតនៃប្រជាជននៅតាមបណ្ដាប្រទេសអាស៊ានផ្សេងទៀតហើយស្ថានទូតបានជ្រើសយកខ្សែភាពយន្តជាច្រើនប្រភេទមកចាក់បញ្ចាំងដើម្បីបំពេញតាមចំណង់ចំណូលចិត្តរបស់ទស្សនិកជនគ្រប់ៗគ្នា សូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយចាប់អារម្មណ៍ពីប្រទេសថៃដំបូងគេបន្ទាប់ពីស្ងាត់មាត់ស្ងាត់កអស់មួយរយៈនៅថ្ងៃពុធម្សិលមិញនេះអតីតនាយករដ្ឋមន្ត្រីថៃគឺលោកថាក់ស៊ីនស៊ីណាវ៉ាត់ដែលនិរទេសខ្លួនចេញពីប្រទេសអរិយាពេលជិត10ឆ្នាំហើយបានសរសេរសាររិះគន់បរិហាររបបសឹកថៃថាប្រើអំណាចផ្ដាច់ការដ៏អាក្រក់បំផុតក្រោមផ្លាកតុលាការជាបងប្របង្ការរបស់លោកស្រីអតីតនាយករដ្ឋមន្ត្រីយីងឡា
mánh chùn bà đề miền. Khmien ca kiếp xong cọp đạch ca ná xa hai chương tùng vơ đai pra xa rà mò chú bạp nâng tò la ca tế. Nghi cư chế xa rà bòn lộp thạc xín đai bàn pra bịa bây rà bò tế xa nạ vi tu bà răng đo lọ bay lọ bánh. Tại bàn đà chân thay stơ krop rúp xa tế a dù lọ bán tha chi bịa bò ri hạ đòi bà toal. Lơ krom ụt đông xa nây chư mê đặc nòm sắc thay. Mê đặc nòm sắc đai bàn chọc âm ná tùm lẽ rà tha bì bà chọc chân nào đặc nòm tay lô xa rầy dinh lạc. Xin nè vắt tam rà dạ นี่คือจะเลือกทีมวยหายได้กรงฝักเพื่อนตะโกนสินวัตรบ้านมันเจงประตักรรมเจียเพลกาเกิดจับตั้งปีเตได้ลูกชายยิงละบันบัดคลวนเจงปีประเทศไทยหายนี่ก็จะเลือกทีมวยได้เกิดจับตั้งปีเจียงปีชนะมกได้ลูกทักษิณสินวัตรอดัตนิยุอรัตมนตรีมีระเทศคลวนเจงปีประเทศดัมเบิ้ลเกิดปีสำนักจุฬาการบ้านปลาเนื้อมังหอซาตามประปอนสังคมทวิตเตอร์ระบบโลกอย่างโดยแน่สำหรับเนี่ยมีเพียงนโยบายได้มีนันเนียกาประชังนั่งระบบสัก สารบอลลูกทักษิณนี่คือจิการสำนักกำหังพองนึกจิซารุมลึกปรัชญาตระโกนทักษิณแกงลูกทักษิณตะวันหนึ่งลูกเสรยิ่งละจ้องมันโตวัตเมียนตุนโนคอสเตอร์เลือดชาติโยบายไทยเช่นนี้บาดตุใบจิปุเกนิรเตคลวนเนอร์บอร์เตก็ได้ บาตามประพบสนัดนังปะชินวัตรกระโดดเจรบอบสักลูกชายยิงละบานรถเพียคลวนเติร์ดดูใบกรงได้บอมประทะซินสำงอมเนื้อหายส้มแข็งท่าลูกทะซินบานนิรเตคลวนเจงปีประเทศตั้งแต่ปีชนำปีปอนประมัยดำใบเกตปีตุลาการได้ลูกบานบริหารโดยขนงการในปอนสไลได้ทาเชียตุลาการนโยบายจะเจงปีประเทศอริยะปีจิยุนังจอกในแมนก็ปันได้ลูกทะซินในแต่ดาตัวยังสำคัญขนงชีวิตนโยบายไทยนังมีนกาความโตรยังคลังดอกได้ปีสำนักประ เจียปรัตรหดเพื่อเอาสังกมนี้ใบใจคณียังสละมาค้างเจียกรมสกรรมจนความโตรตะโกทักษิณสินวัตรได้เพจจารันเจียกสิกรจีเนกรีกรอนมาค้างติดเจียกรมประเจียปิพอดในกรงเนี่ยเมียนหนึ่งเจียกรมอุดดอมสนัยกองปุ้งกันอำนาจ รัฐมนตรีกาบริเตชันบานปรับอ่อยดังในทางไอปุตมาซาเมนทาเจนกำปองตายปีเพียซาจมวยนังสมาชิกกรมประชาสนสอองกาสหประชาชาติเซนเตียตอัมปีประเด็จการดัตเตอร์ชายตอบเตือนนังโกเรคังจึงกล่าวอิมินกาบันยิเซลรุมลงตึกในญี่ปุ่นในทางไออังกีมาซาเมนิกรมประชาสนสอองกาสหประชาชาติบานก็ประชุมบรรทอนหนึ่งเก้าโต๊ะจีไอเกชันจมปูกาบันยิเซลระบอระบอบกรมชุงยางปรุมซึนสรีนะจุนปอดมิน លោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសចិនលើកឡើងថាចិនពិភាក្សាជាមួយសមាជិកផ្សេងៗទៀតតាក់ទងនឹងស្ថានការណ៍ចុងក្រោយនេះក្រោយពេលកូរ៉េខាងជើងបានបាញ់មីស៊ីល ចិនស្រស់ស្រួលកាលទោះជាមួយសមាជិកផ្សេងទៀតនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរដ្ឋមន្ត្រីការបរទេសចិនមិនបានបញ្ជាក់ថាតើចិននឹងសមាជិកក្រុមប្រឹក្សាសន្តិសុខ14ប្រទេសផ្សេងទៀតបានពិភាក្សាពីទនកម្មថ្មីៗប្រឆាំងកូរ៉េខាងជើងឬយ៉ាងណាទេយោងតាមព័ត៌មានបានពីប្រភពការទូត องค์การสหประชาชาติเนื่องมีวิธีนักการเซ็นเตียดโดยชี้การบรรจุปุ่นละกอกรีขังจึงได้ถือการนักบริติเอาตรลอบเตสรกวิ่งหรือก็วิธีนักการดัดตัวนักการเลือกในเปรียงจีดามตัวอย่างนี้ได้รถมนตรีกับบริติชันปรับท่าสมาชิกกรมประชาสันติสุของค์การสหประชาชาติพร้อมเปลี่ยนท่าเตรียมปรังไพร์รุกดำนอสไลแบบการทูตหนึ่งแบบสันติพิบจมพูปัญหานิวเคลียร์กรีขังจึงโลกวางยีในแต่บางฮันจมโฮจันอัมพีวันเดียวอเมริกาจอร์จาประมวยประเทศลังวิ่งชี้การจอร์จา เรื่องประเทศเกาหลีต่างปีสหรัฐอเมริกาจันรัสเซียนั่งญี่ปุ่นการเจรจาในช่วงเตียงตั้งปีชนะปีปอนประมวลหมอก
ចំណុចតែអំពាវនាវឲ្យឈៀសវាងចាត់វិធានការណាដែលបន្ថែមភាពតានតឹងក្នុងតំបន់ លោក Moon Jae-in ប្រធានាធិបតី Correction ត្បូងនៅថ្ងៃម្សិលមិញនេះបានប្រកាសតែងតាំងអយ្យកៈរដ្ឋទូតថ្មី 3 រូបប្រចាំសហរដ្ឋអាមេរិកជប៉ុនហើយនិងចិននៅក្នុងនោះរួមមានលោក Cho Yun-jae បំពេញមុខងារជាអយ្យកៈរដ្ឋទូតថ្មីប្រចាំនៅទីក្រុង Washington លោក Noh Young-min អតីតសមាជិកសភាមួយរូបមកពីគណៈបកកណ្ដាលអំណាចត្រូវបានតែងតាំងជាអយ្យកៈរដ្ឋទូត Correction ត្បូងប្រចាំនៅក្នុងប្រទេសចិន និងលោក Lee Soo-hun ជាសាស្ត្រាចារ្យទំនាក់ទំនង អន្តរជាតិមួយរូបមកពីសាកលវិទ្យាល័យខ្ជុងណាម University ដែលត្រូវបានតែងតាំងជាអយ្យកៈរដ្ឋទូតថ្មីនៅប្រទេសជប៉ុន នាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីធេរេសាមេបានទៅដល់ជប៉ុននៅថ្ងៃពុធម្សិលមិញដើម្បីជួបពិភាក្សាជាមួយនឹងលោកស៊ីនហ្សូអាបេលោកស្រីធេរេសាមេចង់លួងលោមកុំឲ្យជប៉ុនបារម្ភពីផលវិបាកក្រោយអង់គ្លេសលែងជាសមាជិកសហភាពអឺរ៉ុបតទៅទៀតប៉ុន្តែនាយករដ្ឋនាយករដ្ឋមន្ត្រីអង់គ្លេសក៏បានព្យាយាមបង្ហាញការគាំទ្រឲ្យមានកិច្ចព្រមព្រៀងផ្ដោះប្ដូរទ្វេភាគីជាមួយជប៉ុនផងដែរដោយឡែកអង្គការសហប្រជាជាតិបាន
ังอดัมสโนกาสถิมนุองการสหประชาชาติบานเลือกล้างในไทยปุ่นมาซาเมนทาการรุมโลบสถิมนุหัวเฮดเตลเลกรมปาตะก้อในเวเนซุเอลาสอบัญชีอัลเคนทาเมียนกาปนปองยบายกำจัดสำเร็จดิคนประชังนึ่งมังกอกาเพย์คลาดดอลประชาชนปรุมเซียนสลีนะลุมอัดปอดมินีไงปุ่นนี้อดล้อมสนองการสัตว์มนุษย์องการสหประชาชาติบันบริหารปีการุมลุกมอมปินสัตว์กรมปาตะก้อในเวเนซุเอลาปีสำนักกองกำลังสันติสุขในกรมกองเตโรรัฐบาลกรมสืบองเกตระบอบองการสหประชาชาติบันเช่นระบายการบังไฮปิสถานพิษสัตว์มนุษย์ในเวเนซุเอลาลูกซีอิดราอัดอัลฮุเซนอดล้อมสนองการสัตว์มนุษย์องการสหประชาชาติบันตะตุสควอลปีเพียบสลบฉบับระบอบลูกมาดิโรได้เติร์กบ้านประชาชนบอชนอตไอลังการอำนาจตอนแต่ลูกฮุสเซนเลือกแรงทาสกรรมพิบรทาพิบาทำไมนี้ทว่าอากิกทาเอาไว้เดนเซซอลปิลาธิประจิตปไตยกองปงตระบันกัดบำบะระบายการองค์การสหประชาชาติบันเจ้าประกันกองกำลังสันติสุขนั่งกรมกองตรวจรถอำนาจลูกมาดูโรท่าตะตัวคอเตอร์จมพูการสลับระบบปาตะกออย่างเฮาเจ็ดสบายเนี้ยจิกรมปาตะกอประชังรทาพิบาลเวเนซุเอลาเชียประเทศผลัดเปลี่ยนปนใต้ทะเลขนมวิบัติเศรษฐกิจประชาชนขนมสกควาชุมในยาฮาหนึ่งผลัดพอจำบัดประปราปฏิกรรมประชังรถทับิบาลุกมาเดโรบันทุลังตั้งปีคามิซาบอกทว่าอเมนมนุษย์สลับเจ็ดมือรวยสามสิบเนี่ยมนุษย์เชียงปรามปอนเนี่ยกุมปงจบคมองการสับประชาชาติบันบริหารการทวีตรุนกรรมปริบไซโดยเชยโยมนุษย์จะเอาช็อกใส่เพลิงปราแก๊สดังใบอทอบดังห้ามกุมริมสำลับหรือก็กุมริมรวมโลกบำเพ็ญเพศเฉดดำอันยาทวเวเนซุเอลาเหมือนอันญาติกรมสืบองเกตองการสับเรจิจิตบันโจทย์ทวีกาเต้ปนใต้ระวิงคายมิโทนานังคายกะกะดากรมสืบองเกตบันลุยสะสัวจุนรงกรุมเรย์ซันสปรัมเนะนังกรุซาปุเกพร้อมเตียงสะไซจราเนะเตียดมีนโดยจินเนะซาปอร์มินเมทวีกรูเปตหรือก็สมาชิกการยาไลรถอันญาตุเตจิดามระบายการสืบองเกตระบอดดอมสนองการสัตว์มนุษย์องการสับเรจิจิตบันอมพิวเนียวไอกรมปรักษาสัตว์มนุษย์องการสับเรจิจิตจัดวิธีนาการตบสกัดกลุ่มเอาสถานเทียบสัตว์มนุษย์ขนมสโลกเวเนซุเอลากันเตดลดับจริงนี่วิชุบารังเอไรฟีนุ่มปิงเก้าสปีเมกะเฮิร์ตซีมเรียบเก้าสปีเมกะเฮิร์ตบัดดมบองกรงประเซียนุหนึ่งกำปงจามเก้าสบูนจดพรำเมกะเฮิร์ตลูกนักสับจิตติเมตรัยจะบรรทัดที่นี่คือจินตีประกาศกัมพูชีประจำทั้งไงระบาวันสกุลเทียดานหนึ่งจุมเรียบจูนลูกเนี่ยอัมพีจบวิสนาระบาคณะปะสังครุเชียดเลวิชัยปูจรกาบชนาชนามปีป้อนดับรำเบยบรรทัดมอคือจินตีทัศนะประกาศปีพบลูกเชียงบุพานหนึ่งโจลครูนมอกจุมเรียบจูนลูกเนี่ยท่าก็ไรทางเชื่องมีอาวุธนุยเคลียร์หนึ่งมีสิลอันรักซีบกอดในซาแต่อเมริกในตีทัศนะสาปดมีนเดียบจำจูนและเอ็งกิมฮงหนึ่งจงมันจับการวิธีระบาดยังคือจินตีบาดกาโรคบอสซึ่งเพรียเลือกลางปีอัตราผลเลือกกีฬาอิเล็กทรอนิกส์อัมพีวันเยวไอเมียนกายกจะตกดะเลือกกีฬาอิเล็กทรอนิกส์กัมพูชีพฤติการกัมพูชีประจำไทย
ថ្មីថ្មីនេះបកសង្គ្រោះជាតិត្រូវបានគណៈនៃFacebookមួយទម្លាយថាមានទំនាក់ទំនងជាមួយនឹងអង្គការអន្តរជាតិធំៗយ៉ាងហោចណាស់បីក្នុងការរៀបចំផែនការផ្តួលរំលំរដ្ឋាភិបាលកម្ពុជាក្នុងទម្រង់ជាបដិវត្តន៍ពណ៌ព័ត៌មាននេះត្រូវបានលើកយកមកផ្សាយបន្តយ៉ាងប្រុងប្រៀតដោយសារព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាលមួយចំនួនស្របពេលគ្នានេះក៏មានការលេចធ្លាយទៀតដែរថាបកប្រឆាំងក៏បានទទួលថវិកាពីអង្គការអន្តរជាតិមួយទៀតដើម្
បន្ទាប់មកគេលើគណៈបកសង្គ្រោះជាតិបើតាមក្រសួងហបតីប្រសិនបារោឃើញថាគណៈបកសង្គ្រោះជាតិទទួលការគ្រប់គ្រងផ្នែកថាវិការណាមួយពីអង្គការអន្តរជាតិនោះគណៈបកនេះប្រឈមខ្លាំងណាស់នឹងការរំលាយចោលតែម្ដងនេះគឺជាព្យុះភ្លៀងថ្មីមួយទៀតដែលបោកបក់សង្គ្រោះពីលើគណៈបកសង្គ្រោះជាតិដូច្នេះសុថាតាជោគវាសនារបស់បពប្រឆាំងមួយនេះនឹងទៅជាយ៉ាងណាទម្រាំការបោះឆ្នោតឈានមកដល់សូមស្ដាប់សេចក្ដីរាយការណ៍របស់វ៉ាន់សុគន្ធ
ប្រជាពលរដ្ឋចំនួន143នាក់ដែលមានទំនាស់ដីធ្លីក្នុងសហគមន៍កម្ពុជាទៅលើប្រភពថវិកាសម្រាប់គត់គង់គណបកសង្គ្រោះជាតិដូចនេះថា การเนี่ยโยบายบอร์ดปีก็ต้องไปทำนาการกระปะบอกรูดอัพตุ้ยนั่งสภาพระบบกระปะอยู่ไปนี่แต่วันนี้ตัวลุยชวนหมดเลยเนี่ยไอ้เนี่ยไอ้เงินองค์การบอร์ดปีคลาสก็เอาไอ้กิจการอะไรเงี้ยโอ้อันนั้นสุดแต่ภาษาเยอรมันคือสุดแต่ดีไอ้เยอรมันคือพอตั้งจากไรนั่นคือตัวเตรียมดีด้วยมันใส่ตะเกียบมาบุรีอยู่ได้ยังไงอะไรอย่างเงี้ยพวกเราเบื่อเราเปียกเราโผล่ทำนาการนั่นไงการแจ็คสันมันนี่เนี่ยเงินมาปี จุนบอร์ตีตีรีโรคาบิบาลบอร์ตีตีรีองค์การใกล้โรคาบิบาลบอร์ตีตีแต่เรื่องเกี่ยวกับเรื่องขมายจุนไอ้ยาลูกเชื้อเรื่องธรรมนาเต้จุนเชื้อขมายเยอะนะไอ้ยังยังย้อนยังแต่เนี่ยเคยกรรมสุขาก็เจงเนี่ยแต่ไฟบอร์ตีเราเลยเรากลับมาดังไปใช้ยังก็มีปอดมีเป็นกระฟ้าได้ถ้าแต่เนี่ยแต่ลูกก็จะจุนเชื้อขมายซอสหรือก็จุนบอร์ตีรีองค์การบอร์ตีอะไรยังกระปงกระดกไปไงนะ ลูกจำสวรรค์เนี่ยน้องพี่คณะปะสองครูจิตบ้านเหม็นเจ้าตะวันทาเรื่องสมังเกตอรบกรุสุมาพเตยหมดเลยคณะปะสองครูจิตนี่คือจีเรื่องนโยบายน้องกิจการนี่คือการนโยบายเอาคณะปะสองครูจิตอัดบ้านคือไอ้ข้อนั่นคือทำฉบับเอาคือโดยสันติวิธีต่อสู้โดยสันติวิธีมันมีเธอไว้ข้อโดยในการจอดประกันหนึ่งตีบ้าน บาตามเนี่ยน้องพี่คณะปะประชังรุ่นนี้คณะปะสองครูจิตมันบ้านตัวการกอมตรบในทวิกาปีองค์การอันตรายจิตหรือก็รัฐพิบาลบริเตนามุ้ยโดยการจอบประกันนุตีพบทวิกาคือบ้านปีขนาดนอนกำลังเรียกเพียบ้านปีคณะกรรมการยั่วอะไรอย่างกีเคลียบ้านปีสอบประชุนในขนมประเทศไอ้บ้านปีสอบประชุนในกาบประเทศ ปัจจัยที่กลายเป็นมอสอบรอจุนขมายยืนนะครับประเทศนี้มันฉลาดประมาณที่ประมาณที่แบบพิโรยในทวิกาอะไรอย่างจำนายไปจำแค่บทบัญชีจะน่าก็น้อยจ้ะลูกกำลังจะเพียบเนี่ยนอนเปียกรุ่งจะรอทอกรรมเชียบบัตรอ่างตามเพื่อฉบับอย่างใครทายเพราะฉะนั้นบางคณะปั้นนโยบายนำมวยเพื่อไปช่วยปิดฉบับในปีคณะปั้นนโยบายนู้นสมาร์ตเกจหนึ่งจัดวิธีนักการเติมตามเพื่อฉบับบางคนส่งมาจะมีท่า กันในขณะปั่นอยู่บ้านตัวอะไรอย่างเตียนที่บอกได้แต่มีใจของฉบับขณะปั่นอยู่บ้านคือบางทำข้อให้ลองกันในกระสันเจอเคยทาแต่ตอนนั้นจะมาทำข้อได้ไหมโดยมีใจของฉบับขณะปั่นอยู่บ้านนั้นคือสุมาเต้เป็นจัดเรียนนักการจะตามฉบับเป็นใจของฉบับหรือเปล่า มิตรามาเผยปรามบุญจุ่มปุ๊บปรามมุ้ยในฉบับสตีปีกนับปั้นนโยบายบานใจทางกนับปั้นนโยบายเตรียมคอร์ดมันเอาตัวตัววิพิกเตียนตัวเจียตามรูปเพียบนากอดอยปีสถาบันรอดสมาคมองค์การกระทำผิบ้างสากลสาธารณะคริสตานสาธารณะวิเชียรสาธารณะหรือก็กรมหุ้นอรบบอร์เต บาตามฉบับโดยนี้ประสนบากนับปั้นนโยบายประพฤติเข้าในฉบับนี้นั่งเตรียมปีในจิตตระปีใบเลี้ยนเตรียมเลียนเดียร์ขนงการในมันเรียงจ้างคือเตรียมปลอนเตียตัวปีในจิตตระฝีมวยจีปีหอยอาชินอกาฟอาสคำมาพิบขนับปั้นนโยบายจีบบันดาอาสันแทนเกียรติจุ่มวิ่งเรื่องสืบอังเกตอรบวัญญาทุกไม้เลือกขนับปั้นสองครัวเจนิได้ลูกโซจันท่าได้เจียสาตราจับในวิจิตรนโยบายโยคิงทางขนับปั้นประชังตุ่มน้องมันบ้านตัวทวิกาปีองค์การอันตรายเจ็ดนาหมวยนุตีแต่องค์การอันตรายเจ็บเซมเซงอาจมีตระห
ហើយហាក់ដូចជាមានភាពតឹងតែងពីមួយថ្ងៃទៅមួយថ្ងៃដោយមានព័ត៌មានដែលផ្សព្វផ្សាយតាមប្រព័ន្ធ Facebook ដែលមានមូលដ្ឋានជាក់លាក់គឺឈ្មោះដែលប្រើនៅក្នុង Facebook មកកាសឹកគេណាមួយចំពោះប្រាក់ឆានទៅគេអាចជាហេតុផលនយោបាយឆានជាការវត្តច្បាប់នៅពេលបច្ចុប្បន្ននេះដោយសារតែយើងឃើញស្ថានភាពចុងក្រោយនេះគឺមានការជៀនដាក់សម្ពាធខ្លាំងទៅលើ NGO ហើយរហូតដល់មានការបិទសាស្ត្រព័ត៌មានមួយចំនួននៅកម្ពុជាផងហើយខ្ញុំគិតថាគោលដៅចុងក្រោយគឺប្រាក់សុខភាពជាតិដែលជាសម្រាប់រដ្ឋាភិបាលអាចនឹងឈានទៅដល់ការផ្អាកដំណើរការរបស់គណៈកម្មការ ចំណែកលោកកិនភៀបណ្ឌិតវិជាសាស្ត្រនយោបាយវិញយល់ឃើញបែបនេះវិញថាទីមួយគឺថាគណៈបកសង្គ្រោះជាតិទោះក្នុងក្របខ័ណ្ឌអនុវត្តច្បាប់ក្តីມັນក្នុងក្របខ័ណ្ឌអនុវត្តច្បាប់ក្តីគឺនឹងក្របខ័ណ្ឌគេមើលឃើញថាជារូបភាពនយោបាយអានឹងជាចំណុចទីមួយថាគេមើលពីខាងក្រៅខាងក្រៅដែលគេមើលទៅបាទទីពីរការឆែកឆេររកប្រភពថវិការបស់គណៈបក វាជាបទបញ្ញត្តិដែលមានចែងនៅក្នុងច្បាប់ស្តីពីគណៈបកនយោបាយអាជ្ញាធរមានសមត្ថកិច្ចមានសិទ្ធិក្នុងការស្វែងយល់អំពីប្រភពថវិការបស់គណៈបកមួយៗក្នុងការធ្វើសកម្មភាពរបស់ខ្លួនបើសិនជាគេរកឃើញថាគណៈបកហ្នឹងមានភាពមិនប្រក្រតីក្នុងការទទួលជំនួយណាមួយពីបរទេសក្នុងការធ្វើសកម្មភាពនយោបាយនៅក្នុងស្រុកលោកសាស្ត្រាចារ្យសុចន្ទា ខ្ញុំគិតថាបញ្ហាដែលកើតមានជាបន្តបន្ទាប់នោះគឺតាមរយៈការបង្កើតនៅបញ្ហាតាមការលើកឡើងនៅព័ត៌មានមួយចំនួនដូចជាតាមរយៈ Facebook តាមរយៈឯកជនដែលយើងយកធ្វើការវិភាគតាមការពិចារណាយើងថាដូចជាមិនឃើញមានទៅដូចជាបញ្ហាបច្ចុប្បន្នដែលថាបញ្ហាបច្ចុប្បន្ននៃគណៈបកនេះខ្ញុំគិតថាបើសិនជា អ្នកនយោបាយនៅកម្ពុជាជាមានលៀបពណ៌គ្នាឬក៏ចោលប្រកាន់គ្នាដើម្បីឈានទៅដល់ការឈ្នះការបោះឆ្នោតនៅរដ្ឋាភិបាលនៃកម្ពុជាហាក់ដូចជាដើរកំពុងហាក់ដូចកំពុងដើរខុសគន្លងជាទៅតែវិញចំពោះលោកបណ្ឌិតកន្ធាអានឹងយើងមើលឃើញក្នុងរូបភាពទីមួយចង់និយាយថាគេសំខាន់ទីដំណើរការនេះសរុបជាការអនុវត្តច្បាប់អានឹងគឺជាក់ស្ដែងនៃប្រជារាជាបែបហ្នឹងហើយ រូបភាពទីទីចែកចារគេអាចនឹងត្រូវយកដាក់ខ្លួនជាផ្សេងគឺគណៈបកជួជិតខ្លួនឯងកណ្ដងក៏នឹងស្រែកគេថានេះជារូបភាពនៃការគម្រាមកំហែងក៏ទោះជាអ្នករដ្ឋបាលមិនត្រូវតែគណៈបកជួជិតខ្លួនឯងក៏នឹងស្រែកថាគម្រាមកំហែងក៏ទោះយើងថានៅវត្តច្បាប់ក្តីក៏មកក្នុងរូបភាពមួយដែលក៏ត្រូវតែស្រែកទៅខ្លួនឯងថាជាការគម្រាមកំហែងដល់គណៈបកជួជិតបាទ បរិយាកាសនៃការបោះឆ្នោតវាពាក់ព័ន្ធជាមួយនឹងសេរីភាពក្នុងការធ្វើនយោបាយវាពាក់ព័ន្ធជាមួយនឹងការចូលរួមរបស់គណៈកម្មាធិការនេះអានឹងគឺយើងគិតទៅដល់បរិយាកាសនៃការបោះឆ្នោតប៉ុន្តែឯការអនុវត្តច្បាប់ក្នុងកាលៈទេសៈណាក៏ដោយវាមិនគួរបោះជាមួយនឹងបរិយាកាសនៃការបោះឆ្នោតទៅឧបមាថាបើសិនជានរណាឯងធ្វើបទល្មើស ទៅអនុវត្តច្បាប់អានឹងគឺត្រូវអនុវត្តវាអាចចុះអានឹងមកហើយគឺបោះឆ្នោតទៅចាំបោះឆ្នោតទៅចាំអនុវត្តច្បាប់ទេហ្នឹងសម្រាប់លោកសាស្ត្រាចារ្យសុចន្ទាវិញលោកយល់ឃើញថាការដាក់គំនិតទៅលើគណៈបកប្រឆាំងបែបនេះវានឹងនាំឲ្យគ្រោះថ្នាក់ដល់ដំណើរការនៃការបោះឆ្នោតជាតិនាពេលខាងមុននេះជាការពិតទៅកាលណាយើងនិយាយអំពីការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌យើងត្រូវគិតអំពីបរិយាកាសមុនដំណើរការបោះឆ្នោតក្ន
ายปีถึงใบขาดอาการกับประชาชนบานหล่อประชากรรมใต้แต่เป็นปัจจุบันยังเคยมุ่นธนาคารมุ่นกับประชาชนเชียนชมบันทึกพฤติการกำเนิดกำไรกับบังคับองค์การโฮเทลแบบเดียวกันเลยผ่านช่างจะได้ถ้าไม่ได้ชี้เราจะมาเป็นกรุ๊ปหนักกับเราธนาคารกับประชาชนไปเชียร์ประเทศไทยในครั้งหนึ่งมาThank you.
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយ Game Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាព ដូចជាជួយសម្រួលការរំលាយអាហារ បំបាត់ស្ត្រេស ធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Game Probiotic ជាផលិតផល PPM និង Confidel ហើយចែកចាយដល់ក្រុមហ៊ុន DKSA សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈ សិក្សានៅ CUS ស៊ីនវីយូជាក្រុមហ៊ុនតែមួយគត់ដែលផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរី គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជួល LOLC កំណត់រីកចម្រើន សាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ាស៊ីតុង សាខាទូលកក សាខាចាអង្រែ និងម៉ាស៊ីនទឹកក្តៅម៉ាកលីនណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកនេះទស្សនៈព្រឹត្តិការណ៍ពិភពលោកក្របមីស៊ីលដែលកូរ៉េខាងជើងបានបាញ់ហោះរំលងពីលើប្រទេសជប៉ុននៅថ្ងៃគៀបានបង្ហាញថាមេដឹកនាំកូរ៉េខាងជើងមិនបានខ្លាចគោរពអាមេរិកដោយដែលលោកដូណាល់ត្រាំធ្លាប់ប្រកាសក្តែងក្តែងអួតប្រាប់អ្នកគាំទ្ររបស់លោកនៅក្នុងរដ្ឋអារីโซណានោះទេដោយបាញ់មីស
ដែលបានបង្ខំឲ្យកូរ៉េខាងជើងបោះបង់ការគ្រប់គ្រងរបស់អាមេរិកប៉ុន្តែចង់រំលឹកបញ្ជាក់ទៅអាមេរិកជាថ្មីថាខ្លួនមិនបានចោះញោមនឹងអាមេរិកនោះទេហើយអ្វីបានជាកូរ៉េខាងជើងមិនខ្លាចអាមេរិកដែលជាមហាអំណាចយោធានិងនុយក្លេអ៊ែរលើលោកយើងស្ដាប់ឈៀងបុផា កូរ៉េខាងជើងលែងខ្លាចអាមេរិកព្រោះថាកូរ៉េខាងជើងនៅតែមានខ្នងបង្អែករបស់ចិនហើយកូរ៉េខាងជើងនៅពេលនេះទៀតក៏មានអាវុធនុយក្លេអ៊ែរមិនចាញ់អាមេរិកនោះដែរជាមួយនឹងការបោះជំហានដល់លឿនខាងផ្នែកបច្ចេកវិទ្យាគេជឿថាកូរ៉េខាងជើងនឹងផលិតក្បាលគ្រាប់នុយក្លេអ៊ែរសម្រាប់បំពាក់លើមីស៊ីលបាលីស្ទិកអន្តរជាតិបានយ៉ាងយូរបំផុតនៅឆ្នាំ2013 ដែលប៉ុន្តែកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងមិនមែនទើបតែចាប់មាននៅប្រមាណទសវត្សរ៍ចុងក្រោយនេះទេ កូរ៉េខាងជើងចាប់មានគំនិតចង់ផលិតមានអាវុធនុយក្លេអ៊ែរដែលខ្លួនឯងនៅក្រៅពេលដែលសង្គ្រាមកូរ៉េបានបិទបញ្ចប់កូរ៉េខាងជើងនៅចាំបំភ្លេចនៅពាក្យគម្រាមពីរលើករបស់អាមេរិកដែលចង់ប្រើអាវុធនុយក្លេអ៊ែរវាយប្រហារកូរ៉េខាងជើងនៅក្នុងសម័យសង្គ្រាមកូរ៉េពីឆ្នាំ1950រហូតដល់ឆ្នាំ1960សម្រាប់មេដឹកនាំកូរ៉េខាងជើងអាវុធនុយក្លេអ៊ែរគឺជាបានធានារ៉ាប់រងជីវិតជាមធ្យោបាយសម្រាប់ការពារខ្លួនហើយនឹងការរស
ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចច្រើនលើកលើប្រទេសកុម្មុយនីសមួយនេះក៏ប៉ុន្តែទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខដូចជាទណ្ឌកម្មផ្ទាល់ខ្លួនរបស់អាមេរិកហើយនិងជប៉ុនគឺមិនបានជួយកាត់បន្ថយមជ្ឈដ្ឋានហើយនិងការផ្លាស់ញាចិត្តខ្ពស់របស់កូរ៉េខាងជើងនោះទេ ផ្ទុយទៅវិញកូរ៉េខាងជើងនៅតែបន្តអភិវឌ្ឍហើយនឹងទីបំផុតអាចផលិតមីស៊ីលនិងខ្លាយជាប្រទេសនុយក្លេអ៊ែរមួយតទៅបានកូរ៉េខាងជើងមិនមែនជាប្រទេសគ្មានហេតុផលនោះទេកូរ៉េខាងជើងពងខ្លាំងចង់ខ្លាយខ្លួនជាមហាអំណាចនុយក្លេអ៊ែរក៏ប៉ុន្តែកូរ៉េខាងជើងចង់ទាមទារឲ្យមានការទទួលស្គាល់ខ្លួននៅក្នុងឆាកអន្តរជាតិរដ្ឋបាលពេលនេះនៅក្នុងលោកមានតែប្រទេសប្រាំបីប៉ុណ្ណោះដែលមានអាវុធនុយក្លេអ៊ែរដែល
ជាមហាអំណាចនុយក្លេអាក្តីក៏ប៉ុន្តែកូរ៉េខាងជើងក៏ចង់មានអាវុធនុយក្លេអាដូចជាប្រទេសអ៊ីស្រាអែលឥណ្ឌាហើយនិងប៉ាគីស្ថានដែរមានអាវុធនុយក្លេអានៅក្នុងដៃគឺកូរ៉េខាងជើងមិនងាយនឹងត្រូវគេសម្លុតវាប្រហារផ្ដាសតាំងតែពីមិនទាន់មានសមត្ថភាពផលិតអាវុធនុយក្លេអាឬក៏មីស៊ីលឡេះការទាមទាររបស់កូរ៉េខាងជើងគឺច្បាស់ហើយនឹងមិនប្រែប្រួល ទីមួយកូរ៉េខាងជើងចង់បានសន្ធិសញ្ញាសន្តិភាពនៅឧបទិកូរ៉េពីព្រោះថាតាំងតែពីចប់សង្គ្រាមកូរ៉េមកប្រទេសបងប្អូនកូរ៉េទាំងពីរគឺនៅតែអាចផ្ទុះសង្គ្រាមដាក់គ្នាដោយសារតែគ្មានសន្ធិសញ្ញាសន្តិភាពទីពីរកូរ៉េខាងជើងចង់បានការសន្យាជាលាយលក្ខណ៍អសមមួយពីអាមេរិកថាអាមេរិកនឹងមិនទៅឈ្លានពានចូលទៅផ្ដួលរបបកុម្មុយនីស្តកូរ៉េខាងជើង
វត្តមានកម្ពុជារបស់អាមេរិកប្រមាណ3000នាក់នៅជាប់ព្រំដែនកូរ៉េទាំងពីរហើយនឹងនាវាដឹកយន្តហោះចម្បាំងអាមេរិកប្រចាំការនៅឧបទ្វីបកូរ៉េនោះគឺជាគ្រោះថ្នាក់គំរាមកំហែងជាប់ជើងនិចសម្រាប់ក្រុងព្យុងយ៉ាងទី3កូរ៉េខាងជើងចង់ឲ្យគេទទួលស្គាល់ឡើងវិញនៅលើឆាកអន្តរជាតិ ការទាមទាររបស់កូរ៉េខាងជើងនេះគឺសម្ញមិនពិបាកនឹងឆ្លើយតបនោះទេក៏ប៉ុន្តែរហូតមកគ្មានប្រទេសណាដែលពាក់ព័ន្ធណាមួយធ្វើដឹងធ្វើលួយចង់ដោះស្រាយតាមការទាមទាររបស់កូរ៉េខាងជើងនោះដែរផ្ទុយទៅវិញអាមេរិកគឺគិតតែពីទាមទារកូរ៉េខាងជើងលះបង់ចោលនូវកម្មវិធីនុយក្លេអ៊ុយធាដែលគ្មានលក្ខខណ្ឌលើពីនោះអាមេរិកទៅតែបង្កើននូវការធ្វើសម្ពាធដែលចិនបានចាត់ទុកថាជាការយកសាំងទៅចាក់បន្ថែមលើភ្លើង ចាក់សាំងលើភ្លើងពីព្រោះនៅក្នុងការផ្នែករបស់កូរ៉េខាងជើងសម្ពាធអាមេរិកជាមួយនឹងកូរ៉េខាងត្បូងនេះគឺជាលំហាត់សឹករបស់អាមេរិកដើម្បីត្រៀមវាយឈ្លានពានចូលកូរ៉េខាងជើងជារួមនៅក្នុងវិបត្តិនុយក្លេអ៊ែរបស់កូរ៉េខាងជើងគ្មានប្រទេសភាគីណាមួយចង់ជួបដោះស្រាយប្រកាសនោះទេអាមេរិកចិនជប៉ុនកូរ៉េខាងត្បូងបានត្រឹមតែស្រែកនៅរាល់ពេលដែលកូរ៉េខាងជើងបាញ់សាកល្បងមីស៊ីលដែលគេចាត់ទុកថាជាការគំរាមកំហែងដល់សន្ត
ចិនដំបងគេមិនចង់ឲ្យកូរ៉េខាងជើងដួលរលំរងការវាប្រហារពីប្រទេសទី3ក៏ដោយសារតែចិនមិនចង់ទទួលថ្មបាក់ផ្នែកសេដ្ឋកិច្ចត្រូវទទួលជន់ជាតិកូរ៉េខាងជើងរាប់លាននាក់ដែលនឹងរត់ទៅជ្រកកោននៅក្នុងទឹកដីរបស់ខ្លួនបើសិនជារបបកុម្មុយនីស្តយ៉ាងដួលរលំ អាមេរិកនៅវិញក៏មិនចង់ដោះស្រាយបិទបញ្ចប់បញ្ហាកូរ៉េខាងជើងនៅពេលនេះដែរពីព្រោះថាបើកូរ៉េខាងជើងមានអាវុធនុយក្លេអ៊ែរអាចគ្រោះថ្នាក់ដល់សម្ព័ន្ធមិត្តឬក៏សន្តិសុខរបស់អាមេរិកអាមេរិកគឺនៅតែមានលេសដាក់ប្រចាំការទ័ពរបស់ខ្លួននៅក្បែរមាត់ច្រមុះរបស់ចិននៅតំបន់អាស៊ីងាកមកមើលកូរ៉េខាងត្បូងវិញក៏មិនចង់ឲ្យរបបកុម្មុយនីស្តយ៉ាងដួលរលំ កូរ៉េខាងត្បូងមិនចង់ឲ្យមានការបង្រួបបង្រួមកូរ៉េទាំងពីរឡើងវិញពីព្រោះថាធ្វើដូច្នេះសេអ៊ូលនិងជួបបញ្ហាសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរនៅក្នុងករណីជប៉ុនការបើកកូរ៉េខាងជើងមានអាវុធនុយក្លេអ៊ែរនិងមីស៊ីលដែលអាចវាយប្រហារទឹកដីជប៉ុនរដ្ឋាភិបាលជាតិនិយមរបស់លោកនាយករដ្ឋមន្ត្រីស៊ីនโซអាបេនិងរដ្ឋបាលលេសដើម្បីផ្លាស់ប្តូររដ្ឋធម្មនុញ្ញសន្តិនិយមដែលតាំងតែពីចប់សង្គ្រាមបូរទី2មកប
RFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFE 92 មេហឺតនៅភ្នំពេញនិងសៀមរាបក៏ស្បុនចិត្តប្រាំមេហឺតនៅបាត់ដំបងក្រុងប្រាសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង ទស្សនៈសារព័ត៌មានតាភ្នាក់ងារសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកទីនេះស្ដាប់អេងគឹមហុងដូចតទៅ នៅទំព័រមុខរបស់កាសែតភ្នំពេញប៉បណ្ដារូបភាពលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងដែនដីនៅក្នុងកាលវិការលើកដៃជាមួយនឹងទឹកមុខមមសន្យាជួយពលរដ្ឋដោះស្រាយបញ្ហាដីធ្លីនៅថ្ងៃម្សិលមិញតែផ្ទុយពីរូបភាពរឿងធំសម្រាប់កាសែតមួយនេះក្រសួងចាប់ផ្ដើមស៊ើបអង្កេតប្រភពថាវិការគណៈបកសង្គ្រោះជាតិបើតាមកាសែតការស៊ើបអង្កេតដើម្បីចងនឹងថាថាវិការគណៈបកសង្គ្រោះជាតិបានប្រភពមកពីណាឬបានមកពីប្រភពដែលច្បាប់ហាមឃាត់
บ้านจุ่มเรื่องเอาบังการปัดในวัดป้อดำไม่ดูระลมรัฐบาล เรื่องนี้ก็มีจบสายได้ในเลือดตุ่มปอกระแสการปฏิทินไม้ใต้เว็บบ้านทัดในตุ่มปอกข้างขนมไอโน่แต่เรื่องได้สำคัญหายทัดในตุ่มปอกมกจุ่มปัวการปฏิทินไม้คือบ้านเลือกสาวซาปีสักจำมาเพียบจอตะจบกรรมก็ปีสำนักโลกในจอมเทรฮุนแซนในทางไงมันเสมอบรรทายปีการล้างจำนวนเจิ้งขนมเจตนาเลือกสาวซาไฮนุกระแสกบันดารุเพียบหลอกคนแซนในตุ่มปอกมกได้บังแห้งปีสักจำมาเพียบโจรวงบริพภคบายทางไงตรังจมวย กรรมกรกรรมการนี้นิรงจักมวยกันไล่ในขนงฤทธินิพนธ์ปิงมันข้อปีกรรมบุญเจตไมเตได้กูรบกษัตริย์คือเรศไมกัมพูชีบ้านเอาดำไล่ประเทศเรื่องหลอกคนแซดได้ในตุ่มปอมกได้ได้บานลังจุดน้องเชิงทาสำหรับเดชโจบังไฮวัตเมียนในขนงจุดน้ำกรรมกรกัดได้เชียงมวยมือเนี่ย
ពីកសែតទាំងពីរកសែតភ្នំពេញពោបបានចាប់យកប្រធានរឿងច្បាស់លាស់មួយមករយ័យគឺស្ថិតនៅពីជំហៀងទំព័រកសែតថាលោកខុនសានអនុគ្រោះពន្ធ 6 ឆ្នាំលើវិស័យកាត់ដេរបាទតាមកសែតការធ្វើដូច្នេះគឺដើម្បីដោះដូរនឹងការផ្ដាថាប្រយោជន៍ដល់កម្មករនិយោជិតនៅក្នុងវិស័យមួយនេះឆ្លៀតក្នុងពេលនោះលោកខុនសានក៏បានរំលឹកទៅកម្មករផងដែរថាមេដឹកនាំគណៈបកប្រឆាំងតែងតែមានយុទ្ធនាការរារាំងមិនឲ្យផលិតផលនេះទៅកាន់ទីផ្សារ សហគមន៍អឺរ៉ុបដរាបណាមិនបានធ្វើឲ្យបរិយាកាសនយោបាយនិងសិទ្ធិមនុស្សមានភាពល្អប្រសើរនៅកម្ពុជានេះបើតាមកាសែតភ្នំពេញប៉ុស្តិ៍លោកអ្នកស្ដាប់ប្រធានរឿងទាំងនេះគ្មានឡើយនៅលើទំព័រកាសែតដែលខ្ញុំមកដេដេលីតែរឿងដែលស្ថិតនៅទំព័រមុខរបស់កាសែតមួយនេះដំណោះស្រាយជុំវិញវិវាទដីធ្លីតាក់ទងទៅនឹងចំការអំពើមិនបញ្ចុះសហគមន៍មួយចំនួនកាសារីកាថាកាលពីម្សិលមិញក្រសួងដែនដីបានប្រកាសពីគម្រោងដោះស្រាយវិវាទដីធ្ល
ដែលមានការរំលោភបំពានលើសិទ្ធិមនុស្សនិងការឈឺសន្លាក់ឆ្អឹងកែប្រូវីយូទិចជាផលិតផលប៉ះពាល់ពេញពេអមនិងក្រុមហ៊ុនក្រាស់នៅដើមខែក្រោយប៉ុន្តែសហគមន៍ដែលរងផលប៉ះពាល់មិនត្រូវបានរាប់បញ្ចូលនោះឡើយ នេះបាទតាមដេលីរឿងនេះក៏សំខាន់ដែរចំពោះកាសែតភ្នំពេញប៉ុន្តែវាបានស្ថិតនៅពីជំហៀងនៃទំព័រត្រឡប់មកវិញជាមួយនឹងការឡើងចំនួនជើងបែបសាមញ្ញថាលោកជាសុផារ៉ាកំណត់30ថ្ងៃដោះស្រាយវិវាទដីធ្លីក្នុងខេត្ត3រួមមានកោះកុងកំពង់ស្ពឺព្រះវិហារចំពោះខេត្តកំពង់ស្ពឺគឺលោកអភិបាលខេត្ត3សំណាងបានប្រាប់ភ្នំពេញប៉ុស្តិ៍ថាការពិតទៅអាជ្ញាធរមានវិធានការដោះស្រាយជូនពលរដ្ឋប៉ុន្តែកន្លងមកនឹងមានជនខលខូចចិត្តត
ដោយមានអ្នកត្របាំងក្រុមហ៊ុនមិនបានបង្ហាញពីបញ្ហាពាក់ព័ន្ធដូច្នេះទើបភាគីអាជ្ញាធរមិនដឹងថាដោះស្រាយជូនពលរដ្ឋដោយរបៀបណាទេសូមបញ្ជាក់ថាពលរដ្ឋនៅស្រុកថ្ពង់និងស្រុកអូរ៉ាខេត្តកំពង់ស្ពឺមានចំនួនជាង 6 ឆ្នាំឲ្យទៅធ្វើជាជំនួយការមេផ្ទះនៅប្រទេសអារ៉ាប៊ីសាអូឌីតវីដេអូបង្ហោះតាម Facebook អំពីវនាងសុំជំនួយដែលត្រូវបានគេចែករំលែកតៗគ្នាព្រមព្រៀងនាំឲ្យមានអន្តរាគមន៍បញ្ជូនញាងត្រឡប់មកប្រទេសកម្ពុជាវិញនាសប្តាហ៍នេះ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfe.fr បត់យកកាស
ក្រុមអត្តពលិកកីឡាអេឡិចត្រូនិកក្នុងប្រទេសកម្ពុជាបានលើកឡើងថាកីឡានេះមិនសូវទទួលបានការយកចិត្តទុកដាក់ពីស្ថាប័នពាក់ព័ន្ធឡើយហើយពួកគេបានអំពាវនាវឲ្យមានការយកចិត្តទុកដាក់ខ្លាំងជាងមុនទៅលើប្រភេទកីឡានេះក្រៅពីនេះក្រុមអត្តពលិកកីឡាអេឡិចត្រូនិកចង់បង្ហាញឲ្យពិភពលោកស្គាល់ប្រទេសកម្ពុជាតាមរយៈវិស័យនេះថែមទៀតផងតើកីឡាអេឡិចត្រូនិកជាអ្វីហើយអ្វីចង់បានការយកចិត្តទុកដាក់បន្ថែមជាបន្តសូមស្ដា
thái mà bờ ba quạt con thở cả thai dương nhom hiền không nè chẳng ai quạt thử ấy biết thế ai dương thử ấy kiểu này người thế bờ ba quạt con thở ấy thử ấy thế để thế trong nội chất dương mà bờ sân dương mắt có đôi tình vậy họ hai thế ca chụp lên các chàng ấy từ các bậc hàng anh mua tôi chỉ chẳng nữa cả một bộ luận ai thế nhom đây tôi kéo quạt thế nhom sải nhà nó nhom trong sông pe quạt được mà chăn nam được cặp pi chăn nam được chẳng nữa rồi thế នេះគឺជាប្រធានក្រុមកីឡាកអេឡិចត្រូនិកដលីនហ្គេមដូតាធូនៅក្នុងប្រទេសកម្ពុជាលោកហៃចាន់ហេងអាយុ25ឆ្នាំបានផ្ដើមលេងប្រភេទកីឡាអេឡិចត្រូនិកនេះរយៈពេលជាង10ឆ្នាំមកហើយហើយលោកបានបង្កើតក្រុមកីឡាដឹកក្នុងឆ្នាំ2016ពួកគេបានឲ្យឈ្មោះក្រុមរបស់គេដែលមានសមាជិក5នាក់ថា Intelligent Quotient Dota 2 កីឡាអេឡិចត្រូនិកឬ e-sport លោកកាន់ដេស្មីហៅគូមីជាអ្នកខាតតាកៅនិងជាសមាជិកក្រុម IQ bất mò bị PR game thì việc khó lắm hết vậy đó và về rằng hai e-sport đó thì thời đấy nhá và game nó tăng tôi với của nhà game thì nhỏ cạnh nhỏ ấy chẳng đâu về tên học giáo gì chẳng và bây giờ lỡ nó tăng game nó tăng từ con nợ cái học giáo chúng ta nó phê phán những ai chui chứ lùm hai khúc ba chứ rồi ពេលយើងលោកឈុនលៀងជាសមាជិករបស់ក្រុមIQ Cambodia បន្ថែមថាអ៊ីស្ព័តនឹងជាលក្ខណៈដែលថាហ្គេមអេលិចនិកបងដូចជាដូតាធូសឬក៏អឺយីទៅលក្ខណៈហ្គេមដែលតាក់ទងនឹងអ៊ីស្ព័តពួកឯងហ្នឹងគឺជាកីឡាមួយដែលយើងប្រើគូក្បាលគិតពីរបៀបធ្វើម៉េចយើងឈ្នះពីហ្គេមហ្នឹងឬ ដើម្បីចូលរួមចំណែកនៅក្នុងវិស័យកីឡាអេឡិចត្រូនិកនេះប្រទេសកម្ពុជាបានបង្កើតសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាក្នុងឆ្នាំ2014គោលបំណងនៃការបង្កើតសហព័ន្ធនេះឡើងគឺដើម្បីអភិវឌ្ឍនិងផ្សព្វផ្សាយកីឡាអេឡិចត្រូនិកក្នុងប្រទេសបណ្ដុះប្រាជ្ញាស្មារតីនិងភាពឆ្លាតវៃរបស់យុវជននិងអត្តពលិក ជំរុញនិងលើកកម្ពស់កីឡាអេឡិចត្រូនិកតាមរយៈតម្លៃនៃមនុស្សជាតិអប់រំវប្បធម៌សាមគ្គីនិងសន្តិភាពជាដើមចា៎ពេលដែរហោធីមហ្នឹងគឺនិយាយទៅ5នាក់ហ្នឹងគឺមកពីធីមផ្សេងៗគ្នានៅប្រទេសកម្ពុជាចាប់តាំងពីការបង្កើតក្រុមនៅឆ្នាំ2016លោកហៃចាន់ហេងបានឲ្យដឹងថាក្រុមរបស់លោកបានឈ្នះរង្វាន់ជាច្រើនលើករួចមកហើយហើយលោកបញ្ជាក់ថាកិត្តិរហូតមកដល់ពេលនេះក្រុមរបស់លោករកចំណូលបានជិត10,000ដុល្លារឆ្នាំទី1 ហ្នឹងមិនឈ្នះទី1ហ្នឹងហើយមិនឈ្នះទី1ប៉ុន្តែក្រុមជិមថ្មីនេះនៅស្វែងឯងចូលមកក្រោយលើ3ចូលក្រោយនេះតំបានហើយជាអឺ7-8ខែហ្នឹងហ្នឹងបាទហើយ7-8ខែហ្នឹងយើងឈ្នះបានខ្ញុំនិយាយឲ្យស្គាល់មកហើយសិនអឺ7-8ខែហ្នឹងយើងឈ្នះបានដូចជាអឺបាយ៉ង់កន្លែងធំហ្នឹងយើងបានលេខ3នៅប្រទេសថៃអឺនៅប្រទេសម៉ាឡេស៊ីយើងឈ្នះសៃបអេកបានលេខ1
hay bên đó nhà hàng tiền liền mà chứ nghe này riêng chè kê pi sôi miền tây mà thêm thêm khăng lên Việt Nam không nếu phải chấp đam liền game đi đồng bông lục chẳng hiếm trai bàn cru sa bọc lục bằng hai cha mình bên chất đại sa tài crom cru sa bọc lục dột thả cà liền game thành nút mình ban phát đo rồi gắt à vậy lời đừng để dân tên nét đi cò từ anh chẳng để còn ở bài chất hay có thả ở chỗ bê lì đó của anh xem đi chưa nhưng thời hiện mà thay người gửi nhưng thời từ thơm một là bò ấy họ xì thì tôi chẳng nói là bây mà can đã trình nổi nhưng họ ngay hỏi thà chỉ tới họ ngay đã có trai rồi có là còn là thà bị khác còn nơi tập trang là dương họ ấy ban chờ tới tục tới của dương thông mà đây chẳng có chẳng hết gì nhưng của kiểu có thà nhâm lên đặt đá nó còn họ lời ban ấy còn là với mình chờ ban là mà trai thật thế mà trai chuẩn ấy ban này chẳng có bóng tập quấn đấy ថ្នាក់ក្នុងទូកតូចមួយដែលមានម៉ាស៊ីនកុំព្យូទ័រ5គ្រឿងខ្ញុំក៏បានជួបសម្ភាសសមាជិកក្រុមរបស់លោកចាន់ហេងផ្សេងទៀតដែរមិនខុសពីលោកចាន់ហេងប៉ុន្មានទេសមាជិកក្រុមផ្សេងទៀតក៏ត្រូវបានក្រុមគ្រូសាបង្ហាញការមិនពេញចិត្តនឹងការលេងហ្គេមនេះដែរលោកគូមីជាអ្នកខាតការនឹងជាសមាជិកក្រុមអាចឈូបញ្ជាក់ថាគ្រូសារបស់លោកមិនចង់ឲ្យលោកចំណាយពេលវេលាច្រើនលើហ្គេមនេះទេប្រតិកម្មឬក៏គាត់ ក្បាច់ហ្នឹងដែរបើគាត់តាំងពលខ្ញុំលេងហ្នឹងទូចគាត់ទៅថាឯងតើថាគាត់ថាមកលេងឆ្កែអញ្ចឹងសមាជិកក្រុមម្នាក់ទៀតបញ្ជាក់ថាដំបងឡាយគ្រូសារបស់លោកបានបង្ហាញការមិនពេញចិត្តចំពោះលោកនៅពេលលោកចាប់ផ្ដើមលេងហ្គេមនេះប៉ុន្តែក្រោយពីលោកទទួលបានពានរង្វាន់មួយចំនួនមកឪពុកម្ដាយរបស់លោកបានផ្លាស់ប្ដូរផ្នត់គំនិតនេះបើសិនជាដំបងហ្មងគាត់ថា ដូចយកពេលវេលារបស់ចៅអញ្ចឹងតែដល់ពេលធីមខ្ញុំហៀងអេឃ្យូទៅមុខអញ្ចឹងទៅគាត់ហៀងមើលឃើញថាហ្នឹងមើលទៅដូចជាហៀងត្រង់ដែរអាចជាហោលុយបានចឹងបាទឥឡូវហ្នឹងហោលុយពីហ្គេមហ្នឹងប្រកាសថាយ៉ាងពេលនេះប្រហែល ប្រហែលជាពួកកម្មគ្រូទាំងខ្លួនហ្នឹងអាចជួយគាត់អត់តន់ស្គាល់ពាក្យថាចាញ់ទេបាទយើងទាំងអស់តើការប្រកួតទី5នេះបាទអាចជួយសម្បត្តិពីផ្នែកគ្រប់គ្រងឬក៏អាចគាត់អាចជួយបញ្ហាឲ្យតែមើលអត់មានពួកមិត្តលេងគេមានការហារ៉ាដូចខ្ញុំបានដែរគឺអង្គមកចាយគឺគាត់ព្យាយាមហារ៉ានៅកណ្ដាលហ្នឹងឲ្យថាអូឌីគាត់អាចមានដួលគ្រប់គ្រងសម្រាប់ទៅទិញបន្តរបស់ខ្ញុំអូឌីបានបន្តគាត់អាចនៅដើរលេងទេបានហើយគាត់ព្យា
កីឡាអេឡិចត្រូនិកត្រូវបានមនុស្សនៅក្នុងប្រទេសកម្ពុជាចាប់ផ្ដើមស្គាល់នោះក៏នៅមានប្រជាពលរដ្ឋកម្ពុជាភាគច្រើននៅតែមិនទាន់អាចទទួលយកបានឡើយទេចំពោះកីឡានេះប៉ុន្តែលោកហៃចាន់ហេងប្រធានក្រុមកីឡាអេឡិចត្រូនិក IQ Dota 2លើកឡើងថាប្រសិនបើលេងហ្គេមគឺត្រូវចេះបែងចែកពេលវេលាបើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំនិយាយទៅឲ្យម៉ាក់ប៉ាខ្ញុំហ្មងណាបងខ្ញុំថាបាទខ្ញុំគាត់ថាហ្គេមហ្នឹងអត់ល្អទេសម្រាប់ខ្ញុំប្អូនខ្ញុំហ្នឹងថ្ងៃក៏វាលេងវាលេងហ្គេមទូរស័ព្ទដែរ mobile phone ហ្នឹងដូចជា Van Glory អញ្ចឹងបាទថាល្អហើយតែពេលខ្ញុំក៏ប្រាប់គាត់វិញថាហ្គេមហ្នឹងមិនអត់ល្អទេមកគាត់ថាយើងមិនត្រូវចំណាយពេលឬវាងប់ងល់ពេកដូចថាអីក៏ញៀនដែរបងគេថាលេងល្បែងញៀនធ្វើញៀនក៏ញៀនប៉ុន្តែហ្គេមហ្នឹងក៏អាចញៀនបានដែរអញ្ចឹងយើងត្រូវចំណាយពេលទៅលើវាគឺថាបើសិនជាយើងនៅរៀនគឺក៏យើងទៅធ្វើអ្វីមួយយើងត្រូវតែថាយើងត្រូវតែមានពេលវេលាច្បាស់លាស់ដើម្បីធ្វើវាបងមែនថាលោកចាស់ខ្ញុំបានស្នើសុំឲ្យអ្នកពាក់ព័ន្ធក្នុងវិស័យកីឡាអេឡិចត្រូនិកនេះទាំងអស់រួមចំណែកលើកស្ទួយនិងជួយផ្សព្វផ្សាយចំពោះអត្តពលិកកីឡាអេឡិចត្រូនិកណាដែលមានស្នាដៃខ្ញុំចង់និយាយទៅបើខ្ញុំសនំពោមកទៅខាងអ្នកកាន់ e-sport ផងថ្ងៃហ្នឹងបងសនំពោឲ្យគាត់ទៅថាជួយមើលហ្គេមផ្សេងផ្សេងផងកុំហើយថាទុកហ្គេមផ្សេងផ្សេងចោលឲ្យគាត់មើលតែហ្គេមរបស់គាត់អញ្ចឹងណាអញ្ចឹងបើគាត់ធ្វើអញ្ចឹងបានក៏ល្អដែរព្រោះដោយសារតែធ្វើអញ្ចឹងទៅឲ្យកូនខ្មែរយើងនិយាយចម្រើនទាំងអស់គ្នាព្រោះដោយសារតែហងៃនៅប្រទេសខ្មែរយើងឥឡូវនេះ e-sport កំពុងដើរខ្លាំងណាស់អញ្ចឹងគាត់គួរតែជួយថាលើកដំណើរ e-sport ខ្មែរយើងជួយធ្វើមិនចាត់ឲ្យហោធូរ៉ាមិនអបៀតថារកការប្រកួតឲ្យខ្មែរយើងមិនមែនតែហ្គេមដូតាទេបងប្អូនខ្ញុំខ្ញុំចង់គាត់មានដូចជា CS:GO ឬក៏ LOL អាចគាត់ជួយបានណាអញ្ចឹងបើគាត់ជួយបានកាន់តែល្អពោះឬក៏ពេលដែលពួកខ្ញុំឈ្នះអីអញ្ចឹងគាត់ជួយសរសេរជាព័ត៌មានជួយអីផងអញ្ចឹងទៅព្រោះដោយសារតែខ្ញុំឃើញពេលដែលខ្ញុំឈ្នះទោះមិននៅប្រទេសឥណ្ឌាហ្នឹងណាបងមកលេខ1ទាំងមូលគេស្គាល់ឡើងមកប្រទេសឥណ្ឌាអត់ខ្មែរតែអតិខលមួយឬក៏តែជាព័ត៌មានមួយគេអត់មានផងបង
វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកនាងចាប់ហើយកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់វិទ្យុបរិញ្ញអន្តរជាតិនៅព្រឹកនេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានកម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណសេហាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសហការីសូមអរគុណសូមគោរពលា